ម៉ឺនឡើងហ្នឹងខ្ញុំ20ម៉ឺនដុល្លារថ្លៃហ៎ណោថ្លៃណោបានលើដល់ផ្ទះក្នុងមុងក្នុងអីជ្រែកពុះទៅដល់ណាដល់ណីហ្នឹងមិនមែនថោកទេណាហើយម៉ាស៊ីនផ្សាយស្មានតែធំខ្ញុំប្រប៉ិនក្រេតេសហ្នឹងតែប្រប៉ិនហ្នឹងឲ្យកពស់ប្រវែងហ្នឹងហើយ4ដុំអាដែកបញ្ជូនសម្លេងបាញ់ទៅហ្នឹងប៉ុន្តែដាក់ម៉ាស៊ីនត្រជាក់ជាប់អានោះមានសំណាងម៉ាស៊ីនត្រជាក់24ម៉ោងអូដាក់ជាប់ខ្ញុំតែក្តៅអត់បាននេះពោះប្រឆេះរហូតអញ្ចឹងអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងអស់គ្នាវត្តជុគឺជួយពុទ្ធសាសនាយើងបានច្រើនមែនតើអាត្មារាល់ថ្ងៃនេះមួយលោកគ្រូផុនមុធីក៏ដែរលោកគ្រូជួនកកដាក៏ដែរបាននៅដល់ថ្ងៃបានប៉ុណ្ណឹងដោយសារស្ដាប់ធម៌តាមវត្តជុដំបូងមានបានចូលទៅរៀនព្រៃឯណាបល័យអីហ្នឹងក៏រៀនចេះតែបឋមាឯកវចនាពុរិសោពហុវចនាពុរិសាហ្នឹងបល័យយ៉ាងហ្នឹងទុតិយាឯកវចនាពុរិសੰពហុវចនាពុរិសេយើងទៅប្រងហុយរៀនភាសាបាលីវត្តមជ្ឈមវណ្ណអាត្មាកណាបានទៅរៀននៅគៀនស្វាយហ្នឹងវត្តហ្នឹងវាចិត្តអើវត្តទួលរាំងសីវត្តណាប្រច័នរាំងសីមិនទេញ៉ាមានបាលីវាមានពាក្យកញ្ញាស្រាអាហ្នឹងឯងខ្ញុំកញ្ញានឹងគេត្រូវបន្តិញបឋមាឯកវេជនៈកញ្ញាពហុវចនៈកញ្ញាយោកញ្ញាសារអ្នកជាប់ភូមិផ្ទះជាប់លបងចុះមកលោកមកវត្តបន្តិញដល់កញ្ញាអញ្ចឹងបងចូលហើយបល័យគេអាករណ៍បំលឹងអីគេនោះគេបន្តិញអាករណ៍អត់ថៃលឹងហ្នឹងគេបន្តិញមកអញ្ចឹងក្បួនបល័យតែគាត់អត់ចេះបល័យគាត់ថាលោកនិយាយតែកញ្ញាឡើងមកវត្តហើយស្រីលឺទេសំឡេងប៉ុណ្ណឹងដូចកចាយអញ្ចឹងកញ្ញាយោកញ្ញាកញ្ញាយោកញ្ញាអូយអ្នកចិត្តទៀះនោះនិយាយពីខំលោកអើយខំយេបើហៅថាកញ្ញាហ្មងលោកឥឡូវហេមិនលោកឥឡូវទេលោកតាំងពីដើមហ៎ទិញកញ្ញាហ្នឹងហ៎ហ្នឹងឲ្យតែបល័យគេមានឲ្យភាសាបល័យអាករណ៍អិករណ៍និងអុករណ៍អីចឹងទៅបំបែកដូចគរុគ្រូអីចឹងទៅណាចឹងញាតិញោមបានវត្តគុណវត្តជុហ្នឹងបានស្មាបានស្ដាប់ធម៌បានចេះដឹងគ្រប់ព្រះអង្គគ្រប់គ្នាបានផ្សាយបន្តបកើតតវត្តជុទៀតញាតិញោមឲ្យអាចទេបើសិនជាមានទូរទស្សន៍ពុទ្ធសាសនាញាតិញោមល្អទេល្អហើយអត់ហើយញោមដឹងទូរទស្សន៍មួយបកើតមួយប្រមាណលាននេះល្អហ្នឹងល្អបូជាធប1000ឯ500ទៅវិញទៀតបកាតួតួ5លានដុល្លារល្អបើកំភ្លេចអាប់មកវិញវើយអាប់មកវិញល្អអើយម្ចាស់ថ្លៃពុនលឺត្រៃរត់ហុយទេម៉ងម៉ងណាទៅផ្ទះនឹងអ្នកទៅមិញមកវិញគេទៅ2-3សោះតន់ទៅទេបើគេនៅមកកណោទៅតែឯងចាំតឡានចេញតាទៅទៅយាយអស់ហើយចំណុចទី9ការកសាងសាលារៀនដែលខ្ញុំកណាត្មាភាពទៅកសាងសាលាមួយខ្នង6បន្ទប់នៅកំពង់ចាមរួចជាស្រេចជាមួយសហគមន៍គេ30000ហើយខ្ញុំកណា13000ដោយប្រាក់ពុទ្ធបរិស័ទចូលទូទាំងប្រទេសសូមយកប៉ុននឹងចែកញាតិញោមឲ្យបានចំណាយសាលារៀនស្មើគ្នាដែលកសាងរួចហើយទីណានឹងជួយកុមារកព្រាកុំមួយចំនួនទៀតយកអង្គទៅមកតោនថ្ងៃមុនទៀតហើយមានពេលវេលាយកមកប្រាសាទនេះខ្មៅខានមកយូរណាស់រកមានពេលមកអញ្ចឹងវត្តជុសុំមានលា FM ហ្នឹងដាក់ឈ្មោះថាជាវត្តជុសប្បុរសធម៌អ្នកណាខ្វះអញខ្វះមែន
ល្អដែរណាយើងនៅនៅសបាស់មួយហើយអំពូមួយហ្នឹងណែផ្លូវតែ3អង្គហ្នឹងទៀតខ្ញុំផ្លូវចំអាអ្នកមានកម្មហ្នឹងទៀតខោចកេះគេដាក់ផ្លូវឲ្យចឹងយកទឹកចិត្តហើយមើលកបោកមើលអញ្ជៀនអីស្រួលបួលណាណាទៅច្រឡំអេសអីជ្រុះទៅណាទៅណីឲ្យប្រយ័ត្នវត្ថុសមាលា FM នឹងដាក់វត្ថុសប្បុរសធម៌ដាក់វត្ថុជំនួយមនុស្សធម៌ដាក់មួយទៀតតាហ៊ានទេទៀតហ្នឹងបាត់តាអាបាសហ្នឹងទៀតណាពុនពុនលឺត្រៃរត់ញោមអនុមោទនាណាងហើយណាអបគុណណាទៀនលឺល្អណាស់លឺភ្លឺអត់សូវភ័យទេណាលឺលង្កិតឆឹងហ្នឹងរត់ជាន់ជើងគ្នាឥឡូវលឺពេកមកហ្នឹងឯងសូមអនុមោទនាមិនមែនភ្លើងដាច់ទេប៉ុន្តែលោកហ្នឹងនិយាយច្រើនពេកគេផ្ដាច់ឲ្យដឹងថាយប់ហើយកណាដល់ណាមិញណាវត្ថុសមាលាមិញនេះ 99.3 វត្ថុជំនួយមនុស្សធម៌អ្នកណាខ្វះប៉ុន្តែកុំឲ្យខ្វះស្ពានខ្វះផ្លូវខ្វះផ្ទះអីធំហ្នឹងខ្វះមហោបខ្វះអង្គខ្វះការឧបត្ថម្ភឲ្យមរណៈសង្គ្រោះអត់មានបងប្អូនឲ្យស្លាប់អីចឹងណាមកទូរស័ព្ទចូលវត្ថុជំនួយសប្បុរសធម៌តេមកភ្លាមតេមកវឹកជួយវ៉ាវឡេតអាយតាណាចង់ឧបត្ថម្ភតេមកផ្លេតណាអង្គ2 3បាវទឹកស្អីវឲ្យលោកម្ចាស់មិញដល់តាថ្នាក់អ្នកចូលតាំងពីស្អីប្រហុកមកកឡហើយអីពន្លឺត្រៃរត់ទៅចូលប្រហុកនឹងមកគេដាក់ពន្លឺហ្នឹងមិនដាក់ពន្លឺប្រហុកទេបើដាក់ពន្លឺត្រៃរត់កុំតែបានត្រៃរត់អត់បានប្រហុកមកទេរួចពីណាយាយមកយាយមីណាចូលអង្គពីកំប៉ុងអើហើយពន្លឺត្រៃរត់មានណាចូលពីកំប៉ុងដែរយាយមកយាយមីហ្នឹងនៅណាមកអត់ហ្នឹងលោកយាយនេះហ្នឹងហ៎មិនចូលទៅពីកំប៉ុងហ្នឹងហ្នឹងហើយមែនទេមកពីពន្លឺត្រៃរត់ឃើញណាណឹងនាំមកនៅសេចក្តីសុខសពសាយបានអង្គត្រត្រង់ប្រសង់ទេណាយរាប់រយអង្គមិនលេងសោទេណាច្រើនណាស់ញោមអើយហើយប៉ុណ្្នឹងបពេញឆានណាអត់មានគិតអីទេគិតតែវាឆានហ្នឹងហ្មងហ្នឹងឆានហើយរៀនអត់ខ្វល់អីទេណែប៉ុណ្្នឹងបានចេះគិតគេការអស់ហើយហើយទៅជាដល់ហើយណែតែពេញកលោះហ្នឹងពិបាកវិញដែរញោមរត់តែល្បីភ័យខ្លួនលោកគ្រូលៀងសំនាងអីក៏មកសក្រៀងវត្តជាប់ជើងជាប់អញ្ចឹងនឹងកុំអីមិនទៅហេពីបាត់ទៅហើយកុំមើងងាយស្គមណាហ្នឹងដល់ពេលកន្លោះហ្នឹងពិបាកចំបែងចិត្តចំបែងខ្លួនអីហោហាយអញ្ចឹងបើគុណចាស់នៅតូចគ្មានខ្វល់អីទេហ្នឹងហើយណែវាហេតុការចម្លែកចម្លែកព្រឹត្តិការណ៍ផ្សេងផ្សេងកើតមានក្នុងធរទេសនាជាសមាលា FM ទេណាហោហាយស្អីក៏មានណាមានតាំងពីកដោបោកាត់ហូងអីទៀតញោមបើអូចម្រើនពរប៉ុណ្ណឹងចុះញោមឲ្យទី10ចុងក្រោយគេប្រទេសមានសន្តិភាពប្រជាជនមានសេចក្តីសុខពុទ្ធបរិស័ទបំពេញបុណ្យយ៉ាងសប្បាយសូមអនុមោទនាសន្តិភាពអនុមោទនាកុំឲ្យមានសង្គ្រាមអនុមោទនាវិជ្ជបវិជ្ជរត់សាធុតិចបបា
ហ្នឹងហើយបានសុខក៏ប៉ុណ្្នឹងហើយអត់មានឃើញពីតម្លៃសន្តិភាពប្រយ័ត្នណាញោមណាគឺថាឲ្យបានសុខតែប៉ុណ្្នឹងហើយទៅមុខទៅកាន់តែសុខទៅសុខទៅកុំឲ្យមាននៅសង្គ្រាមឬចំនួនអ្វីឲ្យសោះឲ្យបានសុខទាំងអស់គ្នាណាមហាពុទ្ធបរិស័ទនឹងប្រសង់រស់នៅក្នុងប្រទេសមួយដែលបានសន្តិភាពទោះរស់នៅបានសេចក្តីសុខបានរហូតដល់សពថ្ងៃក៏សូមអនុមោទនាណាចឹងសូមបញ្ចប់ក្លឹមសារប៉ុណ្្នឹងចុះនេះបងខ្វះខាតយ៉ាងណាសូមគុណចាស់ព្រះអង្គគ្រូអ្នកសម្របសម្រួលព្រះមុនីបាឡោព្រះប្រធានព្រះកញ្ញាណាអនុគ្រោះបញ្ចប់សេចក្តីយ៉ាងណាតាមការសំគួរណាសូមពុទ្ធបរិស័ទទាំងអស់គ្នាទាំងដែលត្រឡប់ទៅវិញក្តីមកវិញស្អែកក្តីសូមបានសេចក្តីសុខក្នុងដំណើរផ្លូវទាំងទៅទាំងមកទាំងអស់គ្នាគ្រប់គ្នាណាញោមណាសូមអានសង1000អង្គប្រគេនយ៉ាងណប្រសង់ពលឺត្រៃរតវត្តសាសនាខ្មៅសូមបានជាបញ្ញាសម្បត្តិរួចផុតចាកទុក្ខទាំងអស់គ្នាកំបីខានឡើយធូបសាធូបសាធូបញាតិញោមបានស្ដាប់ព្រះគុណម្ចាស់សក្យមុនីពតោជាសុមាលាបានបញ្ជាក់អត្តន័យទាំង10ចំណុចក៏ពិសេសត្រង់ចង់រះឲ្យជីកចង់រីកឲ្យហាលបងតាល់តែយើងជាជីកសួរខ្លះទៅបានចេះណាញាតិញោមណាបើចង់រះនឹងចង់សេចក្តីនឹងឲ្យវាខ្លីសេចក្តីនឹងឲ្យចេះស្ដាប់បានឲ្យចេះស្ដាប់យល់នឹងតើជីជីកសួរបន្តិចបើសួរបន្តិចទៅគុណម្ចាស់ខ្ញុំកណាធ្វើអញ្ចេះទៅវាយ៉ាងម៉េចខ្ញុំកណាធ្វើអញ្ចេះទៅវាយ៉ាងម៉េចអានឹងជីជីកឲ្យរះសេចក្តីជ្រៅនឹងឲ្យវារះមកវិញអានឹងគេហៅថាជីជីកចង់ជីកចង់រះឲ្យជីកចង់រីកឲ្យហាលនឹងគឺយកធម៌របស់ពុទ្ធមលៀតត្រដាងឲ្យញាតិញោមស្ដាប់នឹងដើម្បីឲ្យចំណេះដឹងនឹងរីកសាយភាយមិនមែននៅលើតែសោតធម៌សូមឲ្យពុទ្ធសាសនារីកចម្រើនពេញសកលលោកសូមឲ្យលោកទាំងមូលសន្តិភាពមិនមែនសូមនឹងបានទេមិនមែនសោតនឹងបានទេបើណោដាច់ទៀតហ្នឹងហើយបើដោយអឡែងលឺអឡូអឡូបាទអនុមោទនាបាទប៉ុណ្ណឹងក៏ស្ដាប់បានដែរត្រូវការសបផ្សាយពធត្រូវការទេសនាត្រូវការពន្យល់សម្រាប់ពុទ្ធបរិស័ទបាទសម្រាប់ពុទ្ធបរិស័ទទាំងអស់អាហ្នឹងឯងដែលហៅថាចង់រីកទាល់តែហាលាត្រដាងព្រះធម៌ហ្នឹងដោយតាមរយៈទូរទស្សន៍តាមរយៈវិទ្យុតាមរយៈ Facebook អីឃើញទេយើងឃើញធម៌ខ្លះផ្សព្វផ្សាយតាម Facebook ផ្សព្វផ្សាយតាម YouTube ផ្សព្វផ្សាយតាមអ៊ីនធឺណិត website ចង់រីកមកពីចង់រីកហ្នឹងបានប្រឹងចេះតែផ្សាយចេះតែធ្វើដើម្បីឲ្យញាតិញោមឲ្យទាន់សម័យស្ដាប់គេបើសម័យ Facebook ឲ្យអាសម័យ Facebook ហ្នឹងមានធម៌ស្ដាប់ចាមិនមែនសម័យ Facebook មានតែរឿងអត់ប្រយោជន៍ទេឲ្យវាសម័យ Facebook តែមានធម៌ស្ដាប់តែមានធម៌សម្រាប់បដិបត្តិទោះបីរុញ Facebook មានធរទោះបីចូលក្នុងអ៊ីនធឺណិតមានធរអាហ្នឹងឯងដែលហៅថាចង់រីកឲ្យហាលដូច្នេះហើយបានពិធីបន់ហ្នឹងអញ្ចឹងឯងរំលឹកនឹកឃើញ